នេះជាម៉ូទ័រកូរលាយប្រើភ្លើងរបស់ Total ជាមួយនឹងក្បាលដែកគុណភាពខ្ពស់ទំហំ16មីលីម៉ែត្រមានដែកភ្ជាប់ម៉ូទ័រនិងដងផ្លែសម្រាប់កូរដែលមានទំហំ14មីលីម៉ែត្រផងដែរជាមួយនឹងកម្លាំង1100វ៉ាត់និងរង្វិលចុំ680 RPM ហើយក៏អាចបង្វិលដងកាន់ខាងលើ360ដឺក្រេបានផងដែរយើងក៏អាចកំណត់ឲ្យម៉ូទ័ររបស់យើងវិលទៅមុខឬបញ្ច្រាសថយក្រោយក៏បានរបៀបដំឡើងក៏មានភាពងាយស្រួលផងដែរអាចធ្វើការដោះដូរក្បាលប្រើប្រាស់តាមមុខងាររបស់វាមានមកជាមួយនឹង accessory ផ្សេងៗសម្រាប់ប្រើប្រាស់ក្នុងការដោះដូរក្បាលរបស់ម៉ូទ័រអាចប្រើសម្រាប់កូរស្វានឬមុខងារផ្សេងៗទៀតរឹងមាំនិងប្រើប្រាស់បានយូរគុណភាពខ្ពស់អាចប្រើប្រាស់បានច្រើនមុខងារម៉ូទ័រមួយនេះអាចជួយឲ្យការងារកាន់តែរហ័ស Total ជាផលិតផលស្តង់ដារពីប្រទេសបារាំង។